នឹងមានព័ត៌មានជាបន្តទៀតគឺពាក់ព័ន្ធទៅនឹងផឹកស្រាស្រវឹងមានស្រីប្រពន្ធមកតាន់ដោះស្បែកជើងវាយបែកក្បាលបុរសម្នាក់ផឹកស្រាស្រវឹងជោគជាំកំពុងតែអប់ស្រីក្មេងនៅក្នុងហាងយីហោប្រចាំពេញវងត្រូវបានប្រពន្ធមកតាន់ដោះស្បែកជើងកាយវាយក្បាលបែកហូចឈាមស្រោចខ្លួន ហេតុការណ៍នេះភ្ញាក់ផ្អើលកើតឡើងនៅវេលាម៉ោង22:30ថ្ងៃទី26ប្រមួយខែសីហាឆ្នាំ2013នៅមុខហាងយីហោប្រចាំពេញវងតាមបណ្ដោយផ្លូវលេខ271ស្ថិតនៅក្នុងសង្កាត់ផ្សារដំស្កើខណ្ឌចំការមនរាជធានីភ្នំពេញបើតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានអ្នកដឹងថាមុនពេលកាត់ហេតុបរិសុរងគ្រោះបានមកផឹកស្រាក្នុងហាងខាងលើនិងមានស្រីស្នេហ៍ដែលកំពុងតែផឹកសបាយជាមួយគ្នានោះស្រាប់តែប្រពន្ធមកទាន់បានដោះស្បែកជើងវាយក្បាលហ
ដែលមកវាយចាគឺគាត់ជាមួយនឹងស្ត្រីដែលមកវាយនោះគឺទើបតែស្គាល់គ្នាបានមួយឆ្នាំតែប៉ុណ្ណោះក្រោយពេលកាត់ហើយសមត្ថកិច្ចបានសម្របសម្រួលគ្នាដោយបរិះរងគ្រោះពុំមានការប្តឹងផ្តល់ទៅកាន់ជនបង្កនោះឡើយ ក្រោយពេលកាត់ហើយសមត្ថកិច្ចបានចុះទៅដល់កន្លែងកាត់ហើយនិងធ្វើការសម្របសម្រួលឲ្យភាគីខាងម៉ូតូនិចសងសាមសិបដុល្លារដើម្បីបញ្ចប់រឿងចាគឺមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងម៉ូតូម៉ាក់គប់ជ្រុងនិងម៉ូតូម៉ាក់និចគឺបានបុកតគន្ទុយគ្នាខណៈពេលដែលម៉ូតូនិចបត់ឆ្វេងមិនប្រយ័ត្នហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង